ហើយខ្ញុំគួរតែនិយាយខ្ញុំមិនភ្លេចឥឡូវនេះលើកថាប្រពន្ធប្រើប្រធានបទកែមលីដើម្បីនឹងធ្វើបាតកម្មប្រឆាំងខ្ញុំថាខ្ញុំជាអ្នកសម្លាប់កែមលីថ្ងៃនេះខ្ញុំសូមទម្លាយអាថ៌កំបាំង2ដើម្បីប្រាប់ទៅប្រជាពលរដ្ឋកម្ពុជាណាំទៅចាក់ទូកណ្ដាលកែមលីត្រូវជួបខ្ញុំក្រោយពេលដែលខ្ញុំត្រឡប់មកពីប្រជុំអាស៊ីអឺរ៉ុបនៅឯប្រទេសម៉ុងโกលីគម្រោងក្នុងរវងថ្ងៃ18ថ្ងៃ19ប៉ុណ្ណឹងប៉ុន្តែអកុសលកែមលែងត្រូវគេធ្វើឃាតនៅថ្ងៃទី10ខែ6ទី10ខែ7ទី10ខែ8តើនេះជាបាតដៃរបស់នារីពិតប្រាកដយើងចាក់ចេញជាសម្ដួលចេះវិញណាស់ណាទទួលផលប្រយោជន៍ពីការស្លាប់របស់កែមលីមិនមែនរដ្ឋាភិបាលហ៊ុនសែនហើយក៏មិនមែនលោកហ៊ុនសែនដែរគឺច្បាស់ចំពោះប្រជាគេតែងតែច្បាស់ថាអ្នកណាក៏ដោយឲ្យទៅជួបលោកហ៊ុនសែនតែងតែគោរពទិសនយោបាយកែមលែងមិនមែនជាអ្នកប្រជាហ៊ុនសែនទេតែកែមលែងបានស្វាស្វែងរកការជួបជាមួយហ៊ុនសែនមានអ្នកដឹងឮក្នុងរឿងនេះហើយខ្ញុំកំពុងស៊ើបអង្កេតអ្នកណាដឹងបានជឿបណ្ដាញមួយត្រូវកំចាត់រឿងនេះបានតែទី3កុំផាត់ច្រឡំលោកស្រីប៊ូរាជនាលោកស្រីផាត់ច្រឡំធំហើយយកខ្ញុំជាស្ត្រីហើយបែរជាយកចោលធ្វើជាពុកលោកស្រីខុសគុណហើយលើចេតីរបស់លោកស្រីប្តីរបស់លោកស្រីខ្ញុំជាអ្នកចេញលុយដើម្បីធ្វើទៅទៀតសូម្បីតែបុណ្យ100ថ្ងៃរបស់ប្តីរបស់លោកស្រីជំពាក់ខ្លែងប្រមោទេក្រុមគ្រួសាររបស់ប្តីលោកស្រីខ្វះលុយអពីលនេះខ្ញុំជួយថ្លៃប្រមោទអស់ជាង10,000ដុល្លារឯឡើងខ្ញុំបានផ្ដល់70,000រួចហើយដើម្បីធ្វើចេតីចេតីត្រូវចំណាយអស់2តំណងរឿងនេះមកចតក្រុមថាជាទៀតសម្រាប់កែមលីផ្ទុយទៅវិញកែមលីជាមនុស្សដែលខ្ញុំគោរពនៅការវិភាគហើយមានការរៀបចំជំនួបមួយជាលក្ខក្រោយពេលដែលខ្ញុំទៅមកពីប្រជុំអាស៊ីអឺរ៉ុបនៅអឡាំបាទ័រប្រទេសម៉ុងហ្គោលីរឿងនេះមនុស្សតិចណាស់ដែលបានទៅរឿងនេះប៉ុន្តែខ្ញុំគិតថាពួកចារកម្មដែលជាបាតដៃខ្មៅគ
គេបានដឹករឿងនេះគេបំផ្លាញជីវិតតែម្ដងព្រោះការម្លែងមានទិសដៅបង្កើតបកនយោបាយមួយខុសពីបកប្រឆាំងណានាមានផលប្រយោជន៍រាជរដ្ឋាភិបាលដែលដឹកនាំដោយខ្ញុំគ្មានផលប្រយោជន៍ផលប្រយោជន៍គឺនៅតែណានៅត្រង់សន្តិសុខជាតិដល់សូមបីតែធំមុនបើសិនជាមានមនុស្សស្លាប់ធំមុនក៏ប្រហែលនៅរ៉ាប់តែដូចគ្នាគ្មានណាចង់ឲ្យពលរដ្ឋរបស់ខ្លួនស្លាប់នោះទេតែយល់រឿងនេះ